ចេះពីសូគាត់និយាយថាបើសិនជាយកនំពីហ្សា2បច្ចុកធីមរបស់ខ្លួនឯងអត់ឆ្អែតទេមានន័យថាធីមរបស់អ្នកទាំងអស់គ្នាខ្លាំងវិញហើយធំវិញហើយចេះពីសូជាមនុស្សប្រកែកញ៉ាំគាត់ម្នាក់ឯងញ៉ាំពីហ្សាមិនចេះរៀងបានអញ្ចឹងមនុស្សគីឡូវ៉ៃចេះពីសូសមត្ថភាពឲ្យចេះពីសូ4នាក់អាចបង្កើត Amazon បានហើយអញ្ចឹងគាត់បង្កើតមកអញ្ចឹងទូកតូចស្រួលបាត់ពីព្រោះវាគ្រាន់តែជា idea វាអាចបរាជ័យគ្រប់កន្លែងទាំងអស់បើថាបាក់ខ្លាំងណាស់វេទនាខ្លាំងណាស់បែកគ្នាអញ្ចឹងគុំចេញមកហឹកហែកពេកបាទ3 4 5នាក់បានហើយវិធីសាស្ត្រនៅក្នុងការ operate ក្រុមហ៊ុនមនុស្សក្រោម10នាក់បាទត្រូវចេះ raise fund you all need money គុំគាត់ថាអូខ្ញុំអត់ត្រូវការលុយទេខ្ញុំ generate revenue បានហើយលុយខ្ញុំគ្រាន់មកចាយ operation គ្រាន់មកចាយបកា CEO ស៊ីបកា CEO មកជីវិតទេបាទសូមអនុញ្ញាតគោរពជំរាបសួរទៅកាន់អលោកស្រីសាក្រិនអ្នកវិនិយោគស្ថាប័នធនាគារ MFI បុគ្គលិកក្រុមហ៊ុនឯកជនម្ចាស់អាជីវកម្មខ្នាតតូចមធ្យមបងអស់ជាពិសេសសិស្សនិស្សិតដែលមកចូលរួមក្នុងកម្មវិធី B-Boost Tech Conference ឆ្នាំ2020បាទខ្ញុំរៀងលឿនបន្តិចអញ្ចឹងសង្ឃឹមថាអ្នកនាងអាចតាមឲ្យតាន់ពីព្រោះពេលវេលាខ្លីហើយជាទូទៅខ្ញុំនិយាយកន្លះម៉ោងឯងអត់តាន់អស់ផងហើយឥឡូវមានពេល5នាទីអូខេខ្ញុំនឹងជាមគ្រប់គ្រងពេលវេលាជាថ្មីបងទៀតខ្ញុំបាទឈ្មោះប៊ុនផាក់សប្ដាហ៍នេះគឺជានាយកប្រតិបត្តិក្រុមហ៊ុន Amazon បាទ Amazon យើងប្រតិបត្តិការទៅលើគេហទំព័រផ្សារ .com និង mobile app ផ្សារដែលជាវេទិកាទិញលក់ទំនិញតាមបណ្ដាញអ៊ីនធឺណិតតែសប្ដាហ៍នេះយើងមានជាង 100,000 product ដាក់លក់នៅលើទីនៅលើផ្សារបាទ logo ពណ៌ក្រហមខាងនោះខ្ញុំគេថាខ្ញុំជាអ្នកណាមិនសំខាន់ទេហើយខ្ញុំធ្វើអីក៏សំខាន់ដែរប៉ុន្តែអ្វីដែលខ្ញុំធ្វើការចែករំលែកជូនអ្នកទាំងអស់គ្នានៅពេលបន្តិចនេះមានសារៈសំខាន់មែនទេវាផ្ដើមចេញអំពីការបរាជ័យពីរឿងអយុត្តិធម៌ពីរឿងជោគជ័យពីមនុស្សដែលយើងបានជួបពីឧបសគ្គពីការសម្រេចចិត្តខុសហើយនឹងត្រូវជាច្រើនដែលច្បាច់វាចេញទៅជាទឹកខ្ទិះហើយចង់បញ្ជូនទៅកាន់អ្នកទាំងអស់គ្នាអ្វីគ្រប់យ៉ាងកើតចេញពីក្តីសុបិនក្តីសុបិនរបស់យើងធំប៉ុណ្ណាគឺអាស្រ័យទៅលើការគិតរបស់យើងហើយអ្វីដែលជាឧបសគ្គដែលអាចធ្វើអ្នកនរឈានទៅដល់ដំណាក់កាលមួយដែលអ្នកទាំងអស់គ្នាអាចឈានទៅរករឿងរ៉ាវដែលអ្នកចង់ធ្វើគោលដៅដែលអ្នកចង់សម្រេចគឺដោយសារតែសូម្បីតែក្តីសុបិនក៏អត់ហ៊ានសុបិនដែរសុបិនធំត្រូវតែហ៊ានសុបិនធំហើយវាអត់អស់លុយទេប៉ុន្តែបើសិនជាសូម្បីតែសុបិនក៏អត់ឲ្យឱកាសទៅខ្លួនឯងទៅសុបិនផងសូម្បីតែអ្នកទាំងអស់គ្នាអាចសម្រេចវាបានធំប៉ុណ្ណាអញ្ចឹង it's how big is your dream តើក្តីសុបិនរបស់អ្នកធំប៉ុណ្ណាសុបិនឲ្យធំប៉ុន្តែចាប់ផ្ដើមតូចពីព្រោះអ្នកណាក៏មានមហិច្ឆតាដូចគ្នាដែរA lot of people have a lot of idea. មនុស្សគ្រប់គ្នាសុទ្ធតែមានគំនិតហើយគំនិតមួយមួយគឺវ៉ៅហ្មងខ្ញុំធ្លាប់ជួបមនុស្សច្រើនមែនទេ។ក្តីសុបិនមួយអូ I want to make a billion dollars company. Okay, what's next? Right? បើអ្នកនេះចង់មានក្តីសុបិនខ្ញុំចង់បង្កើតលុយ1000លានដុល្លារក្នុងរយៈពេល10ឆ្នាំ។វាចាប់ដើមពីអី?ត្រូវចាប់ដើមពីរឿងដ៏តូចតាចមួយសិន។ថា go into market strategy.យុទ្ធសាស្ត្រដែលអ្នកនេះត្រូវប្រើដើម្បីចូលទៅកាន់ទីផ្សារផលិតផលលើកទី1ដែលអ្នកនេះ build អ្វីដែលអ្នកនេះមាននៅក្នុងគូកបាឲ្យទៅសេដាក់មកលើកដាស់នេះតើវាអានេះវាជាជំហានទី1របស់យើងយើងអាចសម័យថា1លានដុល្លារកើតចេញមកដូចជា Facebook ឥឡូវនេះ2000លានអ្នកមែន Facebook បង្កើតមកដើម្បីបំរើឲ្យមនុស្ស2000លានអ្នកទេ Mark Zuckerberg ក៏អត់គិតទៅដល់ហ្នឹងទេអ្វីដែលគាត់ត្រូវធ្វើគឺគ្រាន់តែបង្កើត social network មួយសម្រាប់ប្រើក្នុង Harvard ទេនិយាយឲ្យស្រួលស្ដាប់សម្រាប់ញ៉ែគ្នាតាម online ចង់និយាយចេះមែនទេដើម្បីរកមិត្តស្រីដើម្បីធ្វើការប្រស្រ័យទាក់ទងរវាងdepartment នឹង Harvard ទេប៉ុន្តែដោយសារតែគាត់បង្កើត law បាទគាត់បានដើរ step by step អញ្ចឹងវាធ្វើឲ្យប្រជាជនទូទាំងសហរដ្ឋអាមេរិកទាំងអស់ប្រើប្រាស់ Facebook ពីមុនឈ្មោះថា The Facebook ឥឡូវនេះប្រជាជនជាង2000លានអ្នកជោគជ័យមែនទែនគឺជា one of the biggest startup in the world dream big start small move fast យើងអត់និយាយពីអ្នកដែលមានលុយរាប់ពាន់លានដុល្លារមកស្តារអាជីវកម្មទេយើងនិយាយភាសាហ្នឹងទេពីព្រោះយើងវាអត់មានទេគេអ្វីដែលយើងមានគឺថ្លើមយើងធំតែប៉ុណ្្នឹងទេទី1ហ៊ានសម័យទី2គឺចាប់ដើមតូចតាចទី3គឺ hien willing to take risk អ្នកដែលគាត់មានគឺគាត់ខ្លាចនឹងធ្វើការគេថា take risk ទៅថាទៅឲ្យមានហានិភ័យគាត់ធ្វើរឿងហានិភ័យព្រោះគាត់ព្យាយាម secure ទ្រព្យសម្បត្តិរបស់គាត់អញ្ចឹងហេតុអីបានដូចបងកេរីបានលើកឡើងអញ្ចឹងហេតុអីបន្តិច startup company អាច build class ជា billion dollars company បានហើយសូម្បីតែពេល class ជា billion dollars company ហើយអត់មាន revenue អីមួយរៀលទេមានក្រុមហ៊ុនមានអត់ចំណេញហ្មងប៉ុន្តែតម្លៃរបស់គាត់គឺជា billionaireគឺជា billion dollars company ហើយ founder ដែលជាអ្នក found របស់គាត់ហ្នឹង net worth របស់គាត់រាប់រយលានដូចគ្នាប៉ុន្តែក្រុមហ៊ុនហ្នឹងអាច generate profit ទេ
អញ្ចឹងគេមានវិធីសាស្ត្រក្នុងការលេងបើគេថេស្តាប់អត់ចាំបាច់ចឹងទេ profit ទេអ្វីទៅជាភាពខុសគ្នារវាងអាជីវកម្មនិងសហគ្រិនខ្ញុំជាសហគ្រិនខ្ញុំមិនមែនអ្នក OC ទេអាជីវកម្មពីរ៉ា business ហ្នឹងគឺជាធ្វើយ៉ាងណាដើម្បីឲ្យបានប្រាក់ចំណេញខ្ញុំទិញចូលខ្ញុំវាយចេញខ្ញុំលើលុយចំណេញមកដាក់កប៉ៅចប់អានេះវាជាគោលដៅរបស់អាជីវកម្មតែចំណេញចប់ហើយប៉ុន្តែសហគ្រិនភាពគឺជាការបង្កើតផលិតផលឬក៏សេវាកម្មណាមួយដើម្បីបំរើសេចក្តីត្រូវការរបស់មនុស្សមួយក្រុមឬក៏សម្រួលឲ្យការរស់នៅរបស់គាត់កាន់តែប្រសើរជាងមុន Globe SO Working Now TSD Block Everything It's Happened From The Problem វាកើតចេញពីបញ្ហាបង្កើតនៅដំណោះស្រាយហើយជាមួយគ្នានឹងអាចទាញយកនៅប្រាក់ចំណេញមហាសាលបើសិនជាគាត់ជោគជ័យខ្ញុំនិយាយពាក្យបើសិនជាគាត់ជោគជ័យពីព្រោះថាវាវេទនាមែនទែននៅក្នុងវិស័យសហគ្រិនភាពដែលយើងទៅធ្វើរឿងមួយដែលគេដំធ្វើពីមុនមកអញ្ចឹងវាមានហានិភ័យខ្ពស់ណាឱកាសក្នុងការប្រជែងឈ្មោះមែនទែន10ក្រុមហ៊ុន5ក្រុមហ៊ុនបើកបានតែ2ឆ្នាំបាត់ទៅវិញហើយនៅសល់តែ2ទៅ3ក្រុមហ៊ុនទេដែលអាច survive បានរហូតដល់5ឆ្នាំនៅក្នុងនោះមានតែមួយក្រុមហ៊ុនទេដែលអាច generate profit បានហើយបើសិនជាខ្លាយជា million dollars company ទៀតតិចមែនទែនអញ្ចឹងបានថា 0.5% 1000មានថា5ទេដែលខ្លាយជា million dollars company បានអូខេអញ្ចឹងមួយឡើងវិញ dream big survive ឲ្យធំអត់អស់លុយទេសម័យឲ្យធំចាប់ផ្ដើមកាពេកប៉ុកហើយដល់ឲ្យលឿនជាងគេខ្ញុំតែងតែនិយាយថាទូកតូចស្រួលបត់អត់ចាំបាច់ធ្វើការចាប់ផ្ដើមធំពេកទេពីព្រោះថាយើងកំពុងតែស្វែងរក business model ឬ revenue stream ណាមួយប្រភពចំណូលនៃក្រុមហ៊ុនរបស់យើងធ្វើមិនអាច survive បានរយៈពេលវែងកុំបើកមកចេញមកអូ it's big company ជួលអាគារជួលក្រុមហ៊ុនរាប់ពាន់ដុល្លារក្នុងមួយខែប៉ុន្តែសូម្បីតែ business ខ្លួនឯងឬក៏របៀបក្នុងការលុយរកលុយចិញ្ចឹមក្រុមហ៊ុនក៏អត់មានខ្ញុំគិតថាមិនមែនជាចំណុចដ៏ល្អមួយទេ It all start from an idea អ្វីគ្រប់យ៉ាងកើតចេញពីក្តីសុបិនចាក់ចេញពីគំនិតរបស់អ្នកនរនេះដូចខ្ញុំបាននិយាយមុនចឹងអ្នកណាក៏មានគំនិតដែរប៉ុន្តែមនុស្សមិនច្រើនទេដែលអាច convert គំនិតរបស់គាត់ទៅជាផលិតផលឬសេវាកម្មចាស់ស្ដាយក្នុងសង្គមពីព្រោះថា idea មានគ្រប់គ្នាខ្ញុំធ្លាប់ជួបក្មេងច្រើនណាស់គាត់មកជួបខ្ញុំណាក្នុងខ្ញុំជា consultant ខ្ញុំមិនមែន consultant ទេប៉ុន្តែដោយសារខ្ញុំ public speaker ខ្ញុំ speak ច្រើនអញ្ចឹងគាត់ឃើញខ្ញុំពីការយកឃើញរបស់ខ្ញុំទៅលំទលាយទៅលើវិស័យ startup គាត់មកសុំជាយោបល់ឬក៏ជជែកក្នុងឱកាស business ឬក៏តោងជា co-founder យ៉ាងទៅខ្ញុំឃើញថាមនុស្សក្មេងៗច្រើនមានគំនិត wow មែនទេខ្ញុំគាត់ថាហេតុអីបានក្មេងៗចិត្តបានសាហាវមែនអត់ដឹងថាគំនិតរបស់គាត់មកពីណាទេប៉ុន្តែពេលដែលនិយាយថាតើ what is the first step និយាយថាអូខេឥឡូវចាប់ដើមមានគំនិតទេផ្ទះដៃចាប់ដើមធ្វើមូដែលឲ្យធ្វើ what's next ធ្វើអីទៀតឥឡូវហ្នឹងរក co-founder រកលុយរកក្រុមការងារឬក៏រកផ្សេងគេអញ្ចឹងគាត់ខ្វះអាហ្នឹងដូចនិយាយថាឥឡូវនៅស្រុកខ្មែរមាន tech startup ច្រើនមាន incubator ច្រើនមាន fund ច្រើនអ្នកដែលមានលុយមានតាំងពីក្រសួងមានតាំងពី incubator មានតាំងពី accelerator មានលុយច្រើនមែនតើប៉ុន្តែហេតុអីបើអត់ប៉ះគ្នាមនុស្សពីរក្រុមហ្នឹងមានថាអ្នកត្រូវការលុយហើយនិងអ្នកមានលុយអត់ប៉ះគ្នាដោយសារតែគេអត់ដឹងត្រូវធ្វើមិនអត់ដឹងថា connect មួយគ្នាមិនអញ្ចឹងបើសិនជាអ្នកដល់គ្នាមានគំនិតអ្នកទាំងអស់គ្នាមិនត្រឹមតែមានគំនិតទេត្រូវមានសមត្ថភាពធ្វើគំនិតនឹងខ្លាយទៅជាផលិតផលចាស់ស្ដាយក្នុងសង្គមតោះនេះត្រូវមើលចំណុច4 5ខាងលើនេះទី1គឺទៅលើបញ្ហាមានន័យថាផលិតផលខ្លះគឺមិនមែនជាបញ្ហាហ្មងបាទហាងកាហ្វេខ្ញុំគិតថាអូខេវាជាមិនមែនជាតម្រូវការទេប៉ុន្តែបើមានក៏ល្អដែរប៉ុន្តែនៅក្នុងទីផ្សារប្រកួតប្រជែងច្រើនមែនតើហាងកាហ្វេរីកដូចផ្សិតតោះនេះអ្នកទាំងអស់សុខការវិនិយោគ10 20ម៉ឺនដុល្លារតែបើកហាងកាហ្វេសួរថាបានប្រយោជន៍អីពីព្រោះ market share វាមានតែប៉ុណ្្នឹងប្រជាពលរដ្ឋ 6.9 លាននាក់នៅក្នុងឆ្នាំ2020នេះទោះបីជាអ្នកឯងធ្វើបានល្អប៉ុណ្ណាក៏ដោយនំខេកវាមានតែប៉ុណ្្នឹងឯងអ្នកញ៉ាំមានច្រើនគ្នាអញ្ចឹងអ្នកអន្តិចអ្នកអន្តិចទោះបីធ្វើបានល្អប៉ុណ្ណាខ្លាចលេខ1នៅស្រុកខ្មែរក៏ញ៉ាំបានយ៉ាងច្រើន2លាននាក់វាអត់ល្អលេងអាហ្នឹងអញ្ចឹងគិតឲ្យធំមានថាថយក្រោយមួយចំហៀនបើសិនជាអ្នកនរគ្នាឈរនៅកលៀតខាងនេះបើជាខ្ញុំមើលបានឃើញអ្នកទាំងអស់គ្នាប៉ុន្តែពេលខ្ញុំឈរនៅកណ្ដាលខ្ញុំមើលឃើញបានតែពាក់កណ្ដាលឬក៏មួយចំណុចណាមួយឯងអញ្ចឹងការចេញដំណើរដំបូងនៃការបង្កើតក្តីសម័យរបស់អ្នកនរគ្នាត្រូវប្រយ័ត្នប្រយែងឲ្យហើយមកមានតែគិតខុសដើរខំប៉ុណ្ណាក៏ដោយកាន់តែដើរកាន់តែខុសកាន់តែដើរកាន់តែឆ្ងាយកាន់តែដើរកាន់តែអត់គោដៅហើយបើសិនជាទូកចេញទៅអត់គោដៅហើយខ្ចោលមកទិសណាក៏ប្រជាខ្ចោលដែរដូចគ្នាអញ្ចឹង startup បើសិនជាគំនិត idea ចេញដំបូងមកខុសហើយទោះបីជាធ្វើបានល្អប៉ុណ្ណា founder នឹងខំប៉ុណ្ណា team ចុះថាដូច team លាវប៉ៃអញ្ចឹងលាវប៉ៃមានអីខ្លះគួនអ៊ីបាទវិជ្ជាគុណស្មៅមេឃជុកកលៀងទីប្រឹក្សាមនុស្សស្មោះដូចចាងហ្វៃហើយគាត់ខ្លួនឯងហ្នឹងគឺខ្លាំងទៀតលាវប៉ៃណាអញ្ចឹងធីមរបស់ហ្នឹងពិបាករកណាអត់មានណារកបានដូចគាត់ទេ1000ឆ្នាំមានមិនគ្មានម្ដងផងអញ្ចឹងការជ្រើសកម្មការនេះសំខាន់ទៀតយើងនិយាយដល់ក្រុមការងារបន្ទាប់ពីមានបញ្ហាយើងចាប់ដាំរក solution ហើយពេលខ្លះបញ្ហាវាមានប៉ុន្តែវិធីសាស្ត្រនឹងការដោះស្រាយបញ្ហាវាអត់មានទេ
វានៅតែមានអញ្ចឹងរហូតដូចបានមុនអញ្ចឹងវានឹងមនុស្សជិះម៉ូតូបានណាជិះឡានបានណាចាំបាច់មាន Grab ធ្វើអីខ្ញុំអត់ចាំបាច់ជិះ Grab ទេខ្ញុំអត់ចាំចាប់ជិះ PassApp ទេឧបត្ថម្ភកម្មវិធីខ្ញុំផង Grab យកចាំបាច់ជិះ Grab ទេពីព្រោះថាយើងមានម៉ូតូប្រជាពលរដ្ឋកម្ពុជាមានម៉ូតូគ្រប់គ្នាខ្លះម៉ូតូពីរហើយចាំបាច់ទេតែត្រូវមានជិះតុកហើយដោយសារតែ perspective របស់មនុស្សប្រជាពលរដ្ឋកម្ពុជានឹងអត់លយទៀតថាជិះ Grab នឹងអត់លយទៀតជិះម៉ូតូមិនលយប៉ុន្តែឥឡូវសួរថាមានមនុស្សប្រមាណលានអ្នកប្រើ Grab អានេះក្នុងនាមយើងជា innovator ជាអ្នកបង្កើតនៅកលានុវត្តភាពជាអ្នក educator យើងអត់ follow the market ទេពីព្រោះ market គាត់ដឹងថាគាត់ត្រូវការអីទេដោយស្ថាបនិករបស់ Ford និយាយចឹងបើសិនជាសួរប្រជាពលរដ្ឋសហរដ្ឋអាមេរិកថាត្រូវការអីគាត់ប្រហែលជាត្រូវការរទេះគោដែលលឿនជាងមុនគាត់មិនត្រូវការឡាន Ford ទេក៏ដូចជា Steve Jobs គាត់អត់ចាំបាច់សួរអតិថិជនរបស់គាត់ថាគាត់ត្រូវការរបស់អីទេពីព្រោះគេគិតអត់ដល់អញ្ចឹងក្នុងនាមគាត់ជា innovator គាត់ក៏ build in house បិទវាចាប់បានគិតបង្កើតផលិតផលណាមួយចេញមកដឹងតែវ៉ាវហ្មងប៉ុន្តែខុសគ្នាពីវិស័យនេះទេគឺថា e-commerce អញ្ចឹងវាត្រូវការការប្រស័យតាក់ទងឬការផ្ដល់យោបល់ឬក៏ feedback ពី user ដើម្បីបង្កើតផលិតផលដែលល្អមួយបន្ទាប់ពីចាប់បាន solution អូខេ form team មែនទេត្រូវការក្រុមការងារហើយពីព្រោះធ្វើម្នាក់ឯងអត់បានទេការងារធំធ្វើម្នាក់ឯងយន solo player 0ហ្មងទោះបីជាណៃខ្លាំងប៉ុណ្ណាក៏ដោយ game អាចលេងបានហ្មងត្រូវតែចែកគ្នាចំណេញត្រូវតែរកក្រុមការងារដែលល្អមួយ market អូមាន team ហើយមើល fan តើ fan របស់យើងអាច survive បានប្រហែលបាត់ពិសោធន៍របស់ខ្ញុំដោយសារក្រុមហ៊ុនរបស់ខ្ញុំអត់ទាន់ចេញ profit ទេលោកមេដល់ពេលនេះមានថាអត់លុយហ្មងក្រុមហ៊ុនហ្នឹងអត់ដឹងថាងាប់ពេលណាទេប៉ុន្តែខ្ញុំមានសមត្ថភាពក្នុងការ raise fund មានថាដូច check មកក៏លោកបាននិយាយរឿងតែគាត់ធ្វើមានតែ3ទេពេលគាត់ run ឲ្យលឿនបានចិត្ត20ឆ្នាំឥឡូវក្រុមហ៊ុនពេញវ័យហើយរឿងតែគាត់ធ្វើជារៀងរាល់ថ្ងៃមានតែ3ទេទី1គឺប្រើមនុស្សទី2គឺរលុយ raise fund ទី3គឺផឹកតែហើយមិនត្រូវផឹកតែពីព្រោះថាដឹងតែ Tech Startup Company អត់អាចចេញមកភ្លាមបង្កើតប្រាក់ចំណេញភ្លាមទេ No way Amazon ក៏ខាត10ឆ្នាំដែរ Alibaba ក៏ខាត់មិនចំណេញដែររហូតមកដល់ពេលនេះទើបចំណេញប្រហែលឆ្នាំចុងក្រោយទេពីព្រោះ Tech Startup Company អត់អាច make money fast បានទេ Product make big money អញ្ចឹងទុកពេលឲ្យខ្លួនឯងចេះប្រើមនុស្ស delegate ការងារគុំគិតតែខ្លួនឯងយូរតួឯងណាជំងឺតួឯងស្អីខ្ញុំធ្វើស្អីខ្ញុំអត់ទុកចិត្តណាទាំងអស់អញ្ចឹងត្រូវចេះ delegate ការងារទុក space ឲ្យគេ grow ទុក space ឲ្យគេ fail ព្រោះហ្នឹងវាត្រូវតែបរាជ័យអត់អាចណាគេធ្វើជោគទេអត់មានកំពីណាមកប្រាប់យើងថា start up ត្រូវធ្វើមិនអីអញ្ចឹងពេលដែលយើងដើរ operation បារយើងឲ្យគេបរាជ័យឲ្យឱកាសក្នុងការសាកល្បងហើយពេលដែលគេសាកល្បងឲ្យមកជាមួយមេរៀនផងប្រាប់យើងវិញបរៀនប្រាប់យើងថាបងខ្ញុំធ្វើជ័យអត់ត្រូវទេខ្ញុំខុសហើយប៉ុន្តែខ្ញុំទទួលបានមេរៀនមួយអាហ្នឹងតោវាមកជាកំពីបកកើតមកជា SOP ឬក៏ជា operation manual អីហ្នឹងទៅមួយទៀតគឺទៅលើ marketបដាក់ឡាល្អមែនទែនដាក់នៅលើទីផ្សារ8 10ខែ fail អានេះវាជារូប9មួយហ្មងបើសិនជាអ្នកនេះបង្កើតផលិតផលឬសេវាកម្មណាមួយដាក់ឲ្យឡောင်း8 10ខែហើយអត់ទទួលបាន feedback ឬក៏ប្រតិកម្មអ្វីមួយពីទីផ្សារមកវិញទេមានន័យថាអ្នកនេះចូលខុសពេលហើយឬក៏ទីផ្សារមួយនោះអត់ត្រូវការហ្នឹងហ្មងគិតបានតែខ្លួនឯងកុំយល់ថា start up ជាក្រុមហ៊ុនណា no start up is just an idea ទោះបីជាអ្នកឯង run បើកក្រុមហ៊ុន2ឆ្នាំហើយក៏ដោយអ្នកឯងនៅតែជា start up ចឹងវានៅតែជា idea មួយឯងអត់មានអាគេព្រੂថាវាត្រូវការនៅលើទីផ្សារឬក៏វាត្រូវតែជោគជ័យឯងវាអាចនឹង fail គ្រប់ពេលវេលាទាំងអស់អញ្ចឹង ready ហើយចាប់បាន replay ខ្លួនឯងមានថាពីមួយចំនួនទៅមួយចំនួនព្យាយាមរក business ខ្លួនឯងឲ្យឃើញហើយព្យាយាមបង្កើតផលិតផលសេវាកម្មថ្មីថ្មីឬក៏បង្កើតគូប្រកួតប្រជែងមួយដើម្បីវាយខ្លួនឯងហ្មងអញ្ចឹងទើបយើងខ្លះជាមនុស្សដែលដើរទាន់សម័យកាលអូខេ next slide តោះនេះស្គាល់ Coca-Cola ណាកាលឆ្នាំ1800ជាងលោកមកដល់ពេលនេះជាងពីប្រទេសនៅជុំវិញពិភពលោកមិនមែនជារឿងចៃដន្យទេប៉ុន្តែនៅឆ្នាំទី1កូកាកូឡាលក់បានតែ25កំប៉ុងទេកូកាកូឡាគឺជា soft drink មួយអាចនិយាយបានថាជា giant មួយក្នុងវិស័យ soft drink មានថាគាត់ខ្លាំងមែនទែនគាត់បានកើតជា133ឆ្នាំលោកមកដល់ពេលនេះប៉ុន្តែនៅតែមានមនុស្សម្នាក់ទៀតដែលអាចដណ្ដើមយកចំណែកទីផ្សារហើយជាគូប្រកួតប្រជែងដល់គូឲ្យខ្លាចបំផុតនោះគឺ Pepsiហើយឯងមានកូកាកូឡាហើយបើមានប៉េបស៊ីទៀតពីព្រោះរបស់វាតែមួយហ្នឹងខូកដូចតែគ្នាហ្នឹងតែប៉ិតឥឡូវនេះយើងហៅខូកអាហ្នឹងតែប៉ិតខូកខ្ញុំអត់ដឹងថាវាហៅអីប៉ុន្តែគេហៅអាខូកហ្នឹងកូកាកូឡាអាទឹកនៅក្នុងប៉េបស៊ីហ្នឹងអាហ្នឹងគេហៅកូកាកូឡាគេហៅខូកឯងប៉ុន្តែយើងហៅវាកូកាកូឡាកូកាកូឡាជាឈ្មោះរបស់ brand ឯងមិនមែនជាសារជាតិដែលធ្វើវាទេហើយឯងមិនប៉េបស៊ីចាប់យកចំណាយទីផ្សាររបស់កូកាកូឡាបានខ្ញុំចង់បរៀនមិនចង់បរៀនចង់បញ្ញាក់អារម្មណ៍អ្នកនេះថានៅក្នុងទីផ្សារមួយៀបដូចជាវាៀបដូចជាដបមួយអញ្ចឹងដែលបំពេញទៅដោយគ្រោះអញ្ចឹងមើលអ្នកនេះឲ្យមើលគេឲ្យអ្នកនេះមើលក្នុងដបថាដបនោះមានអីគេគ្រោះ
តែនេះថាគ្រោះអាចបំពេញឲ្យបានអត់ថាអត់ទេគ្រោះពេញដបហើយដល់ពេលហើយគេយកខ្សាច់មកដាក់ចូលក្នុងគ្រោះក្នុងដបហ្នឹងគ្រោះប៉ុន្តែនៅចន្លោះគ្រោះមានប្រហោងគេអាចបំពេញដោយខ្សាច់ពេលដែលបំពេញខ្សាច់ពេញដបគេសួរថាអាចដៃបានទៀតអត់តែនេះអត់ទេពេញហើយគេចាក់ទឹកមកទៀតហេតុអីបាននិយាយការគិតរបស់អ្នកនេះវាលីមីតមែនប្រហែលជាយើងជួបមនុស្សមិនបានច្រើនប្រហែលជារឿងរ៉ាវយើងជួបតិចពេកឬក៏បាត់ពិសោធន៍បើយើងនៅមានកម្រិតធ្វើឲ្យយើងគិតអត់ដល់តែប៉ុន្តែមែនទេវាជាចំណេះដឹងទូទៅហ្មងអញ្ចឹងឱកាសបញ្ហាដំណោះស្រាយទាំងអស់វានៅជុំវិញខ្លួនយើងហ្នឹងជួនកាលអាចនឹងគេគិតឃើញប៉ុន្តែគេមិនហ៊ានធ្វើគេគិតឃើញតែគេមិនតន់ធ្វើប៉ុន្តែបើសិនជាយើងដើរមុនគេតែមើលចំហ៊ានយើងអាចធ្វើវាបានហើយវាអត់ទៅមកពិភពប្រចាំណាទេវានៅតែនៅក្បែរក្បែរខ្លួនហ្នឹងការត្អូញត្អែរបស់មនុស្សជុំវិញខ្លួនដំណោះស្រាយបញ្ហាទាំងអស់ដែលគេត្អូញហ្នឹងគឺជាឱកាសរបស់យើងឯងអាហ្នឹងអញ្ចឹងដឹងពីអ្នកឯងជាណាហើយដឹងថាអ្នកឯងទៅណាអ្នកឯងមកពីណាមិនសំខាន់ទេអ្នកមកពីស្រែមិនសំខាន់អ្នករៀនពីសាររដ្ឋអាមេរិកមិនសំខាន់អត់សំខាន់ទេអត់សំខាន់ដឹងតែខ្លួនឯងជាណាតើក្រុមហ៊ុនរបស់ខ្ញុំ make money ហ្មងតើខ្ញុំត្រូវ start វាយ៉ាងម៉េចទីមួយត្រូវសួរក្នុងវិស័យអីសិន F&B Tech ឬក៏ Agriculture ត្រូវរើសវិស័យនឹងហើយចាប់ដាក់ filter ខ្លួនឯងឲ្យច្បាស់សួរខ្លួនឯង5សំណួររហូតដល់សំណួរចុងក្រោយរហូតដល់ខ្លួនឯងសួរលែងចេញ back មកលើឧទាហរណ៍មិញមានទាំង Coca មានទាំង Pepsi ចងរៃអីមកមាន7 up ទៀតនេះអាមុំគឺសាហាវហ្មងមានន័យថាវា positioning ខ្លួនឯងខ្ញុំមានជា Coca Cola ហ្មងអញ្ចឹងឲ្យតែអ្នកស្អប់ Coca Cola ឬអ្នកអត់ចូលចិត្ត Coca Cola ប្រកាសតែក្រូចនឹងបាន Pepsi ឬ7 up ឬ Sprite នឹងឯងមានន័យថាគេ positioning ខ្លួនឯងគឺខ្ញុំមិនមែនគាត់ហ្មងអានេះគេកាត់ market share របស់គេយកហ្មងមានថាមើលទៅការទីផ្សារហ្នឹងវាពេញអស់ហើយប៉ុន្តែគាត់ទៅបង្កើតអានឹងមួយទៀតនៅសុកចិនព្រោះខ្ញុំមាននៅចិនតាមជំនាញរបស់ខ្ញុំវិស្វករយន្តហោះខ្ញុំមានធ្វើយន្តហោះហើយខ្ញុំអត់ទៅមកហិតតបខ្ញុំអត់ដឹងត្រូវមិននិយាយចេះទេខ្ញុំមានធ្វើយន្តហោះ5ឆ្នាំកន្លះប៉ះកង់យន្តហោះខ្ញុំវិញចិនរឿងនេះតិចរឿង family តិចអញ្ចឹងមាន industry នៅក្នុង drink ដូចគ្នាតែរជាក់នៅស្រុកខ្មែរគេហៅឈីងពូលៀងបាទនៅចិនគេហៅជាទូប៉ៅបាទហួងឡៅឈីបាទអត់ចេះចិនក៏ឯងដល់អានឹងតែតិចរបស់ចិនមាននៅចិនគេអត់ផឹក Coca Cola ទេហើយគេក៏អត់ផឹក Pepsi ដែរគេផឹកតែតិចអញ្ចឹងសួរថាតើអ្វីទៅជាដៃគូប្រកបចិនរបស់ Coca Cola Pepsi 1តែតិច2ទឹកសុទ្ធ3ស្អីក៏ដោយឲ្យតែជាមូលហេតុដែលធ្វើឲ្យអ្នកប្រើប្រាស់អត់ជ្រើសរើស Coca Cola សុទ្ធតែជាដៃគូប្រកបចិនរបស់ Coca Cola ទាំងអស់រួមទាំងទីផ្សារនឹងផងដែរដៃគូប្រកបចិនរបស់ BMW មិនមែន Mercedes Benz ទេអាទេសគោអាទេសភ្លើងផ្លូវដើរក៏ជាដៃគូប្រកបចិនដែរឲ្យតែជាហេតុផលដែលធ្វើឲ្យគេអត់ទិញBMW លីសមកទាំងអស់អានឹងហើយទៅជាអ្នកខ្លាំងនៅក្នុងវិស័យមួយអូខេចឹងដឹងតែខ្លួនឯងទៅណាដឹងតែខ្លួនឯងទៅណាធ្វើមិនទៀតវាជា mistake មែនតើវាជា it's a big mistake ដែលយើងហើយវាជា mistake របស់ខ្ញុំផ្ទាល់ដែលយើងសង្ឃឹមថាអូខេយើងមាន idea យើង set business plan 30-40 ទំព័រហើយយកអានឹងទៅ pitch នឹងគឺជាការធ្វើបទបង្ហាញជាសាធារណៈពីអាជីវកម្មរបស់យើងទៅកាន់អ្នកវិនិយោគដើម្បីយល់លឿនមក operate ក្រុមហ៊ុនបញ្ហានៅត្រង់ថាពេលដែលយើង pitch ហើយចិត្តតែ business plan ទៅ pitch យើងវាអត់មាន product ជាក់ស្ដែងទៅធ្វើការបង្ហាញឲ្យគេទេទៅ show គេថាខ្ញុំធ្វើរបស់នេះទេវាគ្រាន់តែជា idea មួយទេហើយតែបើខ្ញុំនិយាយ focus តាំងពីដើមថាមានគ្រាន់តែ idea មិនគ្រប់គ្រាន់ទេពីព្រោះទី1 idea របស់យើងគេអត់អាចឲ្យតម្លៃបានទេថាតម្លៃគំនិតរបស់ឯងមួយហ្នឹង worth ប្រមាណទេគេអត់ដឹងថាដាក់លុយចូលនឹងឯងប្រមាណបានប្រមាណភាគរយទេ it's អត់អាច valuate បានអត់ដឹងថាប្រមាណមើលដឹងប្រមាណលានទេទី1ទី2អ្នកវិនិយោគខ្លួនឯងក៏អត់ដឹងថាតើសមត្ថភាពរបស់ founder ដែលជាអ្នកសរសេរ business plan នេះតើមានសមត្ថភាពទៅ execute វាអត់ It's all about execution អ្វីគ្រប់យ៉ាងគឺពីការអនុវត្តពីការoperate ទៅលើក្រុមហ៊ុនទាំងអស់មិនកំណត់ថា idea របស់យើងល្អប៉ុណ្ណាទេអ្វីដែលសំខាន់នឹងឯងធ្វើបានល្អប៉ុណ្ណា idea ណាគេក៏មានដែរហើយមួយទៀត idea ហ្នឹងវាណែគិតមើលថាយើងមានតែ idea ល្អមែនថាវ៉ាវហ្មងឧទាហរណ៍ Facebook idea ហ្មងវ៉ាវបើសិនជាយើងយក idea របស់យើងទៅនិយាយជាមួយអ្នកមានលុយហើយខ្ញុំនិយាយថា investor មិញណាសិនអ្នកមានលុយហើយហើយគេឆ្លាតជាងយើងមែនទេពេលយើងទៅនិយាយមកគេអាចទេនឹង steal idea របស់យើងអាចគេមានលុយជាងយើងគេមានធនធានជាងយើង idea របស់ឯងខ្ញុំប្រើទៅតាមមួយអាទិត្យខ្ញុំវាលចេញមកហ្មងតែខ្ញុំគួរតែវិនិយោគលើឯងអត់ខណៈពេលដែលខ្ញុំអាចធ្វើវាបានដែរហ្នឹងហើយវាគ្រាន់តែជា idea មួយហ្នឹងអញ្ចឹងគ្រាន់តែយក idea គេថា say no មកអ្នកឯងត្រឡប់ទៅផ្ទះវិញស្អែកគេ build បានគេ build team ក៏បានដែរអានេះវាជាហានិភ័យស្រុកខ្មែរមាន IP ឯង intellectual property ដែលជាច្បាប់ការពារកម្មសិទ្ធិបញ្ញាឬ idea business របស់នរណាម្នាក់ឯងអញ្ចឹងវាគ្រោះថ្នាក់ដែរ
អញ្ចឹងអ្វីដែលល្អនោះគឺ bootstrap ពាក្យនេះក្នុងវិស័យ tech startup មិនដឹងបើ bootstrap នឹងគឺជាការប្រម៉ែប្រមូលលុយក្នុងដំណាក់កាលដំបូងបំផុត idea stage ដើម្បីយកលុយហ្នឹងទៅ develop ឬក៏ទៅធ្វើផលិតផលឬក៏សេវាកម្មរបស់យើងនៅក្នុងវិស័យ technology វាអាចជា app វាអាចជា website អញ្ចឹងប្រមូលលុយពីមនុស្ស3នាក់គេហៅថា 3F 3F វាមានពីអីខ្លះ friend ជាមិត្តភក្តិរបស់យើង family ជាក្រុមគ្រួសាររបស់យើងឬក៏ fool គឺជាមនុស្សឆ្កួតគឺជាមនុស្សឆ្កួតដែលឆ្កួតជឿទៅលើយើងបើគាត់ fool ប៉ុន្តែគាត់មិន stupid ទេមានតែគាត់ឆ្កួតប៉ុន្តែគាត់មិនឡប់ទេមានតែគាត់ឆ្កួតនឹងជឿជាក់របស់យើងយើងនិយាយវាល្អពេកយើងនិយាយវាគួរឲ្យចង់ it's a million dollars company ថ្ងៃក្រោយអញ្ចឹងគេជឿយើងអញ្ចឹងមនុស្សជាមនុស្សឆ្កួតដាក់លុយឲ្យយើងធ្វើហ្មងអញ្ចឹងមានតែ3ប្រភេទហ្នឹងឯងដែលអាចជួយឲ្យអ្នកដល់នេះ convert ពី idea ទៅជា product អញ្ចឹងជួបបានមនុស្ស3ហ្នឹងក៏ជាសំណាងដែរដូចbootstrap របស់ Alibaba របស់ Jack Ma ជាង20ឆ្នាំ1990ជាងហ្នឹងគេហៅឥឡូវរហូតមកដល់ពេលនេះគេហៅគាត់ទៅជា law hand ទាំង18របស់ Alibaba អាហ្នឹងគឺ bootstrap ប្រមូលលុយមកដាក់លុយ500,000 yuan ចំនួនហ្នឹងហៅប្រហែលជា $800,000ពេលនេះ $800,000កាលពី20ឆ្នាំមុនច្រើនដែរអញ្ចឹង bootstrap Alibaba ក៏ជារឿងនេះចោលថារឿងគួរឲ្យអស្ចារ្យមែនដែរអូខេបន្ទាប់ពី bootstrap នឹងហើយមានលុយណាអ្នកដែលឲ្យលុយមកយើងមិនប្រកាសថាជា co-founder ទេមិនប្រកាសថាជាស្ថាបនិកទេហើយជាទូទៅស្ថាបនិកគេអត់រើសក្រុមគ្រួសារឬក៏រើសមិត្តភ័ក្តិទេពីព្រោះ startup ឱកាសនៃការបរាជ័យច្រើនអញ្ចឹងពេលដែលយើងយកមិត្តភ័ក្តិយកមកធ្វើ co-founder ហើយពេលដែលយើង fail សូម្បីតែមុខក៏មើលនេះមិនត្រង់ផងហើយបើយកប្រពន្ធមកទៀតគឺតា fail ហើយលែងគ្នាទៀតហ៎បាទខ្ញុំថាឡើយនេះគឺលែងគ្នាបាត់ទាំង business ហើយលែងទាំងប្រពន្ធទៀតអញ្ចឹងមិនមែនជារឿងល្អតែយកមនុស្សដែលចិត្តដិតរបស់យើងមែនតើយកមនុស្ស founder recommend ឲ្យយកមិត្តភ័ក្តិដែលធ្លាប់ធ្វើការមួយគ្នាធ្លាប់ធ្វើការមួយគ្នាអាចជា college ឬក៏អ្នកដែលធ្លាប់ធ្វើការមួយគ្នាយើងដឹងពីសមត្ថភាពនៃការសម្រេចចិត្តរបស់គាត់បច្ចេកទេសជំនាញរបស់គាត់ហើយតាមគាត់មិនធ្វើ co-founder បាទ co-founder ខ្ញុំក៏មកដែរពីម្នាក់ Okay find the right people not the best people ព្យាយាមដែរកាលពីឆ្នាំ2017ខែ12ព្យាយាមរកមនុស្សខ្លាំងមកពីជនជាតិបារាំងខ្មែរស្រីជា key player ក្នុងវិស័យ technologyយកមក start មកយក idea មកដាក់តុក2 3 4យក idea ដាក់មកលើតុកមកអូខេខ្ញុំចង់ make អានេះត្រូវការលុយប៉ុណ្នេះក្នុងរយៈពេលនេះអ្នកឯងទៅ support អញ្ចេះយកមកខ្ញុំនាំអ្នកឯងទៅជួបជាមួយ investor ខ្ញុំនាំគាត់4នាក់ទៅជួបសិទ្ធិជនជាតិថៃម្នាក់គាត់ជនជាតិចិនម្នាក់គាត់សិទ្ធិនៅថៃហើយគាត់ជាកូនសិស្សរបស់ខ្ញុំរៀនភាសាខ្មែរឲ្យគាត់ពេលហ្នឹងយើងទៅបើកឲ្យគាត់ខ្ញុំថានេះ team របស់ខ្ញុំ4នាក់ហើយគេដាក់បាយមកវេលាគាត់$8លានដុល្លារនៅផ្លូវជលី2ដាអូខេយើងចង់ធ្វើអាមួយហ្នឹងយើងតែការលុយប៉ុណ្ណឹងអានេះក្រុមការងាររបស់ខ្ញុំគាត់ធ្វើអីគេ1 2 4គាត់ថាបាញ់ទះសាពេកឯងញ៉ាំបាយសិនចាំជួយគ្នាអត់ទេខ្ញុំទះសានិយាយនេះសិនចាំញ៉ាំបាយក្រោយខ្ញុំនិយាយប្រាប់គាត់ពី business plan របស់ខ្ញុំ20នាទីនិយាយហើយគាត់ស្ងាត់ជ្រាបខ្ញុំក៏អត់ដឹងថាវាជាលទ្ធផលមិនដែរខ្ញុំក៏ជីឡានត្រឡប់មកវិញនេះខ្ញុំ4នាក់ប៉ុន្តែពេលហ្នឹងខ្ញុំអត់ដេក48ម៉ោងនេះឈឺឯងអត់ដេក48ម៉ោងភ្នែកឡើងខួងដូចស៊ុំប៊ីចឹងពីព្រោះខ្ញុំពីមុនមកខ្ញុំអត់ដែលចាយលុយខ្ញុំរលុយមុននឹងខ្ញុំជួបគាត់ខ្ញុំជួប investor 2 10នាក់ខ្ញុំ fail ទាំងអស់ហើយមុននឹងខ្ញុំជួប investor ម្នាក់ខ្ញុំចាយពេលជិតមួយខែដើម្បី renovate ដើម្បីកែប្រែ business model ធ្វើ business plan ឡើងវិញគឺ customize សម្រាប់ investor មួយមួយហ្មងប៉ុន្តែហេតុអីវាគេបរាជ័យអ្នក investor ក្នុងវិស័យ real estate គេចំណាយលុយពី $30,000 $100,000យ៉ាងម៉េចក៏គេមានប្លង់មួយដែរប៉ុន្តែយើងមានអី server ក៏អត់មាន website ក៏អត់មានគ្រាន់តែជាกระดาษសានសិទ្ធិតម្ពោជាងសំអាងអីគេឲ្យលុយយើងមកធ្វើអញ្ចឹងខ្ញុំគិតថាពេលហ្នឹងកំពិតទៅមាន deal មួយដែលខ្ញុំនិយាយថាសម្រាប់ចិត្តហើយខ្ញុំមិនដឹងថារហូតមកដល់ពេលនេះជាការសម្រាប់ចិត្តត្រូវឬក៏ជាការសម្រាប់ចិត្តខុសហេពេលហ្នឹងខ្ញុំរេសវ៉ាន់$200,000ខ្ញុំបោះហ៊ុនចេញ 40% ក៏មុន Amazon ពេលនេះ2012វា17ខែ12ខ្ញុំនិយាយមកគាត់អញ្ចឹងហើយខ្ញុំ offer អីគាត់អញ្ចឹងខ្ញុំត្រឡប់មកវិញប៉ុន្តែមានរឿងមួយដែលខ្ញុំអត់បានប្រាប់ទៅ co-founder របស់ខ្ញុំទេពេលហ្នឹងគាត់ឲ្យ deal មកខ្ញុំមួយអ្វីដែលគាត់ចង់បានគឺចង់បាន 60% ហើយឲ្យលុយខ្ញុំ $400,000ខ្ញុំខំរលុយចងប់មកសទូមក $400,000ខ្ញុំមិនដឹងធ្វើម៉េចទេគាំងហ្មងមើលខ្ញុំចាយលុយដល់$10,000ហ្នឹងហើយមកមកសទូ $400,000ខ្ញុំអត់ចេះចាយលុយច្រើនណាអត់ចេះចាយខ្ញុំត្រឡប់ទៅវិញគិត48ម៉ោងហើយខ្ញុំមកវិញហើយខ្ញុំទៅម្នាក់ឯងប៉ះខ្ញុំជា decision making ដោយសារ idea មកពីខ្ញុំហើយគាត់បានដល់ខ្ញុំតោងចូលទេចឹងអញ្ចឹងណាអញ្ចឹងខ្ញុំបានប្រាប់ពួកគាត់ទេប៉ះខ្ញុំ make decision ហើយខ្ញុំត្រឡប់ទៅវិញខ្ញុំនិយាយគាត់ថាខ្ញុំនៅតែប្រកាន់គោលការណ៍របស់ខ្ញុំខ្ញុំបោះចេញតែ 40% ទេហើយខ្ញុំត្រូវការលុយតែប៉ុណ្្នឹងទេចាយរយៈពេលប៉ុណ្ណេះបើអស់លុយខ្ញុំទៅរកទៀតបើសិនជាអ្នកទាំងអស់គ្នាមិនមែនជាខ្ញុំវិញ
មើលសទុះមក400,000អញហើយមែនទេមូដែលអាវធ្វើហ្មងមែនបើថាធ្វើបរាជ័យយ៉ាងច្រើនណា fail លក់ហ៊ុនចេញយក100,000 ដុល្លារចាយមែនទេស៊ីស៊ីប៉ះញ៉ាំញ៉ាំកន់ចឹងឯងប៉ះតែគេក៏គិតចឹងដែរអេឲ្យឯង200,000ឲ្យឯង400,000ឥឡូវឡើង 60% ដៃលូតតែ2ដងទៀតអញហើយដូចគ្នា It's a fear game យុទ្ធធម៌មែនទេអញ្ចឹងអត់មាននំណាធ្លាក់ពីលើមេឃអត់មានក្តីសុបិនណាល្អជាងប៊ូតស្ត្រេបនេះទេត្រឡប់ទៅធ្វើការអ្នកនរនេះវិញបាច់និយាយស្ដាប់ motivational speaker ខ្ញុំជា motivational speaker ដែរបើតែខ្ញុំមានវិធីសាស្ត្រ motivate របស់ខ្ញុំខ្ញុំមិនមែននិយាយឲ្យអ្នកនេះសម័យឃើញ millionaire I want to be a millionaire no អត់ចឹងទេតែចេញទៅវិញគឺស្កកឡើយហ្នឹងស្ដាប់ millionaire ហ្នឹងទៅចេញវិញធ្វើការដែរអាហ្នឹងគ្រោះថ្នាក់ណាចេញមក millionaire សម័យហីបាក់ស្បាត់មែនទេហើយយូរទៅអ្នកនោះអាហ្នឹងចេញគេវាយភ្លេងប៊ុំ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 អត់ឲ្យអ្នកនេះ communicate មនុស្សជំនាញខ្លួនបានទេគេឲ្យយើង focus តែភ្លេងមកគេក៏ភ្លេងមកញ៉ាក់ខ្ញុំឃើញខ្លាចភ្លេងមិញហ្នឹងខ្ញុំចេះមកចង់រន្ធត់អូតិច brand voice ខ្ញុំហ្នឹងអត់ទេអញ្ចឹងមិនបាច់វាយភ្លេងព្រោះអានេះវា something like reality ក្រុមការងារជេបេសូគាត់និយាយថាបើសិនជាយកនំ pizza 2បច្ចុក team របស់ខ្លួនឯងអត់ឆ្អែតទេមានន័យថា team របស់អ្នកទាំងអស់គ្នាខ្លាំងវិញហើយធំវិញហើយជេបេសូជាមនុស្សប្រកែកញ៉ាំគាត់ម្នាក់ឯងញ៉ាំ pizza មកជារៀងបានអញ្ចឹងមនុស្សកឡូវ៉ៃជេបេសូសមត្ថភាពឲ្យជេបេសូ4នាក់ឲ្យបង្កើត Amazon បានហើយអញ្ចឹងគាត់បង្កើតមកអញ្ចឹងទូកតូចស្រួលបាត់ពីព្រោះវាគ្រាន់តែជា idea វាអាចបរាជ័យគ្រប់កន្លែងទាំងអស់បើថាបាក់ខ្លាំងណាស់វេទនាខ្លាំងណាស់បែកគ្នាអញ្ចឹងកុំចេញមកហឹកហែកពេកបាទ3 4 5នាក់បានហើយវិធីសាស្ត្រនៅក្នុងការ operate ក្រុមហ៊ុនមនុស្សក្រោម10នាក់បាទត្រូវចេះ raise fund you often need money គុំគាត់ថាអូខ្ញុំអត់ត្រូវការលុយទេខ្ញុំ generate revenue បានហើយលុយខ្ញុំគ្រាន់មកចាយ operation គ្រាន់មកចាយបកា CEO ស៊ីបកា CEO មកជីវិតទៅ raise billion dollars company គេថាចឹងឯងទាំងអស់គ្នាបើសិនជាមិន raise fund ទេអត់ត្រូវការលុយអ្នកដទៃទេគឺអត់អាចធ្វើវាធំបានទេវាគ្រាន់តែជា tech startup company អាច1 x 1000បានក្នុងរយៈពេល1ឆ្នាំខ្ញុំហ៊ាននិយាយអញ្ចឹងហើយតែបើខ្ញុំ generate company វាអត់ generate profit មិនតែតម្លៃខ្លួននេះ1,500,000 ដុល្លារពេលនេះខ្ញុំគាត់ថាវាជាokay វាមិនមែនជាមានក្រុមហ៊ុនណាតែ affiliate company របស់យើងទេប៉ុន្តែ market share របស់យើងឬក៏អ្វីដែលយើងមានគេឈ្មោះ brand awareness operation ដៃគូសហការអ្វីទាំងអស់នេះហើយវាជាទ្រព្យរបស់ tech startup ព្រោះទ្រព្យមិនមែនមានតែ villa អ្នកខ្លះ okay គាត់បើកធនាគារឬក៏គាត់បើក hotel គាត់មាន hotel គាត់ប្រមាណជាន់វាជាទ្រព្យរបស់គាត់ប៉ុន្តែ tech startup មិនមែនទេទ្រព្យមិនមែនតែលើអាហ្នឹងទេប្រហែលជា office ជួលគេ office យើងតែមកលវែងទេតែមកជាន់ទេអញ្ចឹងប៉ុន្តែទ្រព្យរបស់យើង asset របស់យើងវាមិនមែនទៅលើទាំងអស់ហ្នឹងទេ business angel and venture capital ពេលដែលអ្នកនេះជួបជាមួយនឹង 3F មិញហ្នឹងហើយទាំងអស់នេះត្រូវការមនុស្សមួយចំនួនទៀតគេហៅ angel investor BA angel investor ប្រហែលជាមិនមែនជាមិត្តភក្តិរបស់យើងទេហើយក៏អត់ស្គាល់យើងដែរប៉ុន្តែគាត់ចាប់អារម្មណ៍ទៅលើ idea របស់យើងហើយខ្ញុំជួបគាត់ច្រើនខ្ញុំជួប angel investor ច្រើនមែនទែនហើយខ្ញុំគិតថាវាជារឿងជោគជ័យមួយដែរដោយសារខ្ញុំ success ក្នុងការ raise fund ជាមួយ angel investor ហើយប្រហែលជាការមានជឿជាក់ពីមុតភាពមុតសួតរបស់ founder ដូចនរីបាននិយាយមិញអញ្ចឹងសិនមកសៅស៊ីជួបជាមួយនឹង check មករយៈពេលតែ20នាទីទេអឺ6នាទីទេឲ្យលើ check មក200,000 ដុល្លារមក operate Alibaba ហើយពេលហ្នឹងបើអត់សុនទេ check មកមិនដឹងទៅណាទេគ្រូហ៊ានអង់គ្លេសបាត់ហើយអត់ដល់អីណា chairman អីទេអញ្ចឹងគេសួរ back ទៅសួរសុនមកសៅស៊ីវិញថាតើអ្វីទៅជាកត្តាតែមួយគត់ដែលធ្វើឲ្យសុនមកសៅស៊ីវានិយោគទៅលើ check មករហូតដល់200,000 ដុល្លារដល់ចេញមកនិយាយដល់6នាទី It's like his eyes គាត់និយាយភ្នែកដល់មុខមុតរបស់ founder មុតមែនទេគឺនិយាយទៅគឺគ្រាន់តែមើលកលេចមកគេហៅ love at first sight គេជួបភ្លាមស្រឡាញ់ផ្លែតសុនម៉ាសាអាស៊ីគាត់និយាយចឹងជួបចេញមកភ្លាមស្រឡាញ់ផ្លែតកម្រណា1000ឆ្នាំមានមួយទេអ្នកមនុស្សចឹងអញ្ចឹងវាជារឿងចៃដន្យក៏អាចថាបានប៉ុន្តែវាកើតចេញពីការខិតខំរបស់ចេញមកដែរបើសិនជាគាត់អត់បានទៅជួបសុនម៉ាសាអូស៊ីនៅសូសបែងទេក៏អត់បានមានអាលីបាបារហូតមកដល់ពេលនេះដែរអញ្ចឹងរឿងសំណាងខ្ញុំជឿថាមាន The art of pitching ដែលខ្ញុំបាននិយាយមែនទេត្រូវមានបច្ចេកទេសក្នុងការ pitch convert your pitch deck ទៅជា story មួយបង្កើតជា story មួយអាចជារឿង fake អាចជារឿងពិតអីខ្ញុំអត់ខ្វល់ទេប៉ុន្តែត្រូវទៅជា story អត់និយាយថាអូខ្ញុំ want to make this I want to go this I want to make big money អានេះវាគ្រាន់តែជា perspective របស់យើងទៅជា future market ទេថាយើងនឹងធ្វើអីប៉ុន្តែ story វាសំខាន់មែនទែនពីព្រោះ pitch deck វាមានពេលតែ3ទៅ5នាទីឯងសំខាន់3ទៅ5នាទីហ្នឹងយើងអាចទៅតាក់ទាញគេបានអត់ខ្ញុំទៅ pitch នៅសិនចិនកាលពីខ្ញុំជានិស្សិតចាប់ភ្លាមខ្ញុំទៅ pitch នៅសិនចិនពេលនៅ idea stage ហ្នឹងខ្ញុំមានពេលប្រហែល3នាទីផង
គេឲ្យប្រហែល52នាទីវាមិនដែលអាណាយក business stage មួយ business មួយទាំងមូលទៅនិយាយ52នាទីអស់ខ្ញុំនិយាយអត់អស់ទេខ្ញុំនិយាយមិនមែននិយាយអត់អស់ business ខ្ញុំនិយាយអត់អស់ម៉ោងទៀតខ្ញុំនិយាយតែ5 10នាទីគេឡើងមកភ្លាមគេនិយាយអូខំបង1 2 4 52នាទីចាប់ចុះទៅវិញខ្ញុំថាខ្ញុំឡើងមកខ្ញុំប្រហែលអត់ដល់15នាទីខ្ញុំថាខ្ញុំនឹងធ្វើរឿងមួយដែលកែប្រែវិធីសាស្ត្រក្នុងការធ្វើអាជីវកម្មនៅស្រុកខ្មែរបើសិនជាមានពេលញ៉ាំបាយថ្ងៃត្រង់មួយគ្នាខ្ញុំចុះទៅវិញចែកនាមកាតអ្នកមួយអ្នកមួយអ្នកមួយពី investor 8នាក់មាន3នាក់ហើយខ្ញុំបាយថ្ងៃត្រង់ពេលហ្នឹងខ្ញុំមានពេលពី5 10នាទីទៅកន្លះម៉ោងបើខ្ញុំនិយាយគ្រប់អានេះយើង filter នេះរើសគ្នាទៅវិញទៅមកងាយស្រួលមែនទេកុំឲ្យគេរើសយើងពេកយើងរើសគេដូចគ្នា from startup to corporate ទាំងអស់គ្នាត្រូវដូចខ្ញុំបាននិយាយអញ្ចឹងមិនថាអ្នកណាមាន idea ល្អមិនសំខាន់ទេសំខាន់អ្នកណាគេធ្វើបានល្អជាងគេអូខេហើយមើលទៅលើ business model ទាំងវិញមិនប្រកាសថាយើងធ្វើវាហើយ operate ក្រុមហ៊ុនមួយឆ្នាំពីរឆ្នាំដូចខ្ញុំកំពុងធ្វើនេះក៏មិនប្រកាសថាអាចនឹងជោគជ័យដែរកំពុងតែ renovate business model ឡើងវិញជួបជាមួយមនុស្សជាច្រើនជួបជាមួយ consultant ជាច្រើនទៅដឹងថារឿងនេះខ្លួនឯងដាស់ហើយដាស់ហើយមួយឆ្នាំជាងហើយមិនប្រកាសថាត្រូវទៀតអាចនឹងបរាជ័យគ្រប់ពេលទាំងអស់គួរគ្រប់ថាមែនទែន think before you grow គិតឲ្យបានមែនទែនមុននឹងគូបាទគិតឲ្យបានច្រើនថាតើយើងត្រូវគិតអីខ្លះមិន expand ដូចចេកដូចចេកមកយកលុយ20លានពីសាន់មកសាអាស៊ីដឹងរឿងគាត់មិនគេគាត់ធ្វើអីគេគាត់បង្កើត office គ្រប់កន្លែងនៅតូខ្យូផងនៅញូវយ៉កផងនៅលុនដុនផងហើយរហូតសអ្នកជំនាញយើងមកធ្វើការឲ្យគាត់ព្រោះគាត់មិនដែលមានលុយច្រើនអញ្ចឹងដល់ពេលមានលុយច្រើនអញ្ចឹងដឹងថាក្រុមហ៊ុនអូអញហើយកលោហើយប្រមូលមកសអ្នក IT សអ្នក marketing គាត់ទៅចាយ marketing បាត់ចិត្តអស់5លានចេកមកក៏លើងព្រាមជុំឯងចាយ marketing អស់មួយថ្ងៃ 20,000 marketing ហើយណាឯងចាយដល់5លានដល់ពេលអា marketing គាត់ថាខ្ញុំធ្វើការនៅក្រុមហ៊ុនធំនៅ Ford អីខ្ញុំចាយមួយខែ10លានហើយឥឡូវខ្ញុំចាយ5លានតិចពេកហើយណាខុសណាយកម៉ាស៊ីនយន្តហោះយកមកដាក់លើកង់ហើយទៅហោះមិនកើត To big mistake ដែលខ្ញុំ make គឺការជ្រើសរើសក្រុមការងារដែលខ្ញុំបាននិយាយអញ្ចឹងក្រុមការងារដែលល្អគឺជាក្រុមការងារអាចដើរជាមួយគ្នាបានមិនប្រកាសថាជាមនុស្សដែល perfect ទេហើយពិបាកមែនទែនដែលហោះមនុស្ស perfect ខ្ញុំលើកឧទាហរណ៍ក្រុមការងារដែលល្អដែលអ្នកគួររកគឺ team របស់ឋានជេងស្គាល់ឋានជេងទេបាទឋានជេងគេ founder កាន់មកមានអីខ្លះអូអាខ្ញុំទៅចម្លងធននៅទីខាងលិចទឹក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 ឈើឆៅហើយដឹងតែខ្លួនឯងតើណាចំឡងធននៅទីខាងលិចជួបឧបសគ្គ72យ៉ាងហើយទៅដល់សូនា founder វាជួបសូនូខុងគេមានពនាងកូនស៊ីមានតលាក់សូនូខុងតាំងពីដំបូងឲ្យគាត់អត់អត់ទេគាត់ត្រូវដើរសិនគាត់ត្រូវដើរសិនមិនជួបជាមួយនឹងសូនូខុងអាហ្នឹងឯង CTO Chief Technology Officer អ្នកបច្ចេកទេសហើយអ្នកបច្ចេកទេសអត់ស្ដាប់ទេ founder អត់ស្ដាប់ទេអញខ្លាំងដែរហេតុនេះទៅស្ដាប់មួយណាឯងជា founder ពីជន founder and CEO មានគាត់បង្កើតគាត់ហើយគាត់ operate គាត់ទៀតអញ្ចឹងគាត់ត្រូវការមនុស្សម្នាក់ទៀតគឺ CTO ប៉ុន្តែដូចនិយាយត្រឡប់មកឋានជេវិញគាត់មានអីគេគាត់មានអាសូតមុននោះហើយអត់ស្ដាប់សូតមុនបណ្ណតបតាទាំងឈឺក្បាលហើយអញ្ចឹងត្រូវមានកលឹះមួយគៀបជាប់ឯគាត់អត់មានទៅតាមចិត្តក្បាលវល់បានទេនេះអញ្ចឹងអូខេទី1គឺជា team ជឿការងារក្រុមការងារដែលត្រឹមត្រូវធ្វើការមួយគ្នាបានមិនចាំបាច់អ្នកដែលជំនាញពេកទេទី3គឺ finance កុំព្យាយាម raise fund ច្រើនពេកនៅក្នុង early stage លុយកាន់តែច្រើនកាន់តែគ្រោះថ្នាក់រុញអ្នកនរអ្នកទៅជ្រោះហ្មងអញ្ចឹង raise មកគ្រប់គ្រាន់ដឹងតែសមត្ថភាពរបស់អ្នកនរអ្នកចាយលុយអស់ប៉ុណ្ណាស៊ីច្រើនប៉ុណ្ណាក្នុងរយៈពេលប៉ុណ្ណាប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយអរគុណ